រូបមន្តឬការ៉េរូបមន្តឬការ៉េបាទអញ្ចឹងយើងមានលេខ9តើឬការ៉េនៃ9គឺប្រមាណគឺ3ឬការ៉េនៃ46គឺ6អញ្ចឹងតើយើងចង់ដឹងតើឬការ៉េនៃចំនួននេះតើស្មើនឹងប្រមាណអញ្ចឹងយើងចាប់អនុវត្តទីកន្លែងនេះយើងគណនានៅកន្លែងនេះអញ្ចឹងវាស្មើហើយយើងសេពាក្យ HURT ហ្នឹងមានន័យថា square root បាទគឺមានន័យថា square root អញ្ចឹងហើយយើងដកទៅកញ្ចក់ហើយយើងដាក់យើង select number ដែលយើងចង់ចម្លែងវាឲ្យទៅរកឬការ៉េណាអញ្ចឹង HURT វងកញ្ចក់និងលេខនិងចំនួនដែលយើងចង់ឲ្យវាគណនាយើងមានបាន3បាទអញ្ចឹងដូចគ្នាស្មើម្ដងទៀតស្មើ HURT បើវងកញ្ចក់ហើយ select number យកមកបិទវងកញ្ចក់ enter អញ្ចឹងរូបមន្តដើម្បីឬការ៉េយើងមានប៉ុណ្ណឹងអញ្ចឹងឬការ៉េនៃ9គឺ3ឬការ៉េនៃ46គឺ6ឬការ៉េនៃ81គឺស្មើនឹង9បាទ